រណ្ដៅជីកយករ៉ែមាសខុសច្បាប់ពីកន្លែងត្រូវសមត្ថកិច្ចចូលបង្ក្រាបលុបនិងកំទេចចោលរណ្ដៅជីករុករករ៉ែមាសយ៉ាងអនាធិបតេយ្យចំនួន2កន្លែងត្រូវបានកម្លាំងជំនាញនៃមន្ទីររ៉ែនិងធម្មពលខេត្តសហការជាមួយកម្លាំងកងរាជអាវុធហត្ថខេត្តចុះធ្វើការបង្ក្រាបហើយកំទេចសម្ភារៈចោលទាំងស្រុងប្រតិបត្តិការបង្ក្រាបទីតាំងជីករ៉ែដោយខុសច្បាប់និងកំទេចសម្ភារៈចោលនេះកម្លាំងបានធ្វើឡើងនៅថ្ងៃទី21ខែតុលាឆ្នាំ2024ស្ថិតនៅចំណុចភូមិរំដេងឃុំរំទុំស្រុករវៀងខេត្តព្រះវិហារក្នុងប្រតិបត្តិការបង្ក្រាបនោះដឹកនាំដោយលោកស្រីវុធាព្រះរាជអាជ្ញារងអមសាលាដំបងខេត្តព្រះវិហារទីតាំងជីករុករករ៉ែមាសខាងលើជាទីតាំងដែលរាជរដ្ឋាភិបាលផ្ដល់សិទ្ធិឲ្យក្រុមហ៊ុនធ្វើការស្រាវជ្រាវរុករករ៉ែមាសហើយអាជ្ញាធរនិងមន្ត្រីជំនាញបានហាមឃាត់ប្រជាពលរដ្ឋមិនឲ្យជីករុករករ៉ែមាសដោយគ្មានបច្ចេកទេសត្រឹមត្រូវនោះទេព្រោះកន្លងមកមានកម្មករជួបគ្រោះថ្នាក់រហូតស្លាប់បាត់បង់ជីវិតជាបន្តបន្ទាប់ផងដែរលោកសុនច័ន្ទរក្សាប្រធានមន្ត្រីរ៉ែនិងធម្មពលខេត្តព្រះវិហារនិងលោកហៅប៊ុនហួរអភិបាលស្រុករវៀងបានចុះអប់រំណែនាំដល់ប្រជាពលរដ្ឋនៅក្នុងតំបន់ខាងលើជាច្រើនដងដែរដើម្បីការពារអាយុជីវិតកម្មករអញ្ញាធរអនុញ្ញាតឲ្យជីកតែរដៅរយៈហាមជីកលុងជ្រៅជាកំពែងចូលជ្រៅទៅក្នុងដីនោះទេរីឯទីតាំងដែលកំពុងចប់មកក្រាបនេះពេលនេះទី1មានម្ចាស់ឈ្មោះបូនៅជាប់ជើងភ្នំលុងត្រូវបានក្រុមសន្តិសុខយកគ្រឿងចាក់កាយលុបរដៅចោលទាំងស្រុងហើយទី2មិនត្រូវបានគេបង្ហាញអត្តសញ្ញាណនោះទេគឺធ្វើនៅក្នុងដីលោផ្ទះឈ្មោះចែចយហើយក៏ត្រូវបានកម្លាំងសមត្ថកិច្ចកំទេចចោលទាំងស្រុងដែរលោកសុនច័ន្ទរក្សាប្រធានមន្ត្រីរ៉ែនិងធម្មពលខេត្តព្រះវិហារបានថ្លែងសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិរំដេងទាំងអស់ពិសេសកម្មករដែលចំណាក់ស្រុកមកធ្វើជាកម្មករជីករុករករ៉ែមាសសូមកុំជឿអបាយទុច្ចរិតរបស់ថកែជីកមាសដោយខុសច្បាប់និងគ្មានបច្ចេកទេសត្រឹមត្រូវនោះឲ្យសោះនាំឲ្យជួបគ្រោះថ្នាក់ដល់អាយុជីវិតរបស់បងប្អូនយើងបន្តទៀតរីឯការជីករុករករ៉ែមាសយ៉ាងអនាធិបតេយ្យដោយខុសច្បាប់នៅក្នុងទីតាំងខាងលើនោះក៏នៅមានជាច្រើនទៀតដែលកម្លាំងជំនាញមិនទាន់មានការបង្ក្រាបនៅឡើយគឺទៅបនឹងចាប់ផ្ដើមបានពីកន្លែងប៉ុណ្ណោះហើយមហាជននិងមជ្ឈដ្ឋានជុំវិញក៏កំពុងរងចាំមើលការបង្ក្រាបបន្តបន្ទាប់ទៀត